អញ្ញាធិការខេត្តត្បូងឃ្មុំបានប្រារព្ធខួបលើកទី12ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនា2019នាថ្ងៃទី21ខែមិថុនាឆ្នាំ2019នេះអាយឧត្តមពីងណារិតអភិបាលរងខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីក្នុងពិធីខួបលើកទី12ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនា2019នៅសាលប្រជុំសាលាស្រុកពញាក្រែកខេត្តត្បូងឃ្មុំបតាមរបាយការណ៍របស់លោកអ៊ុនលំអងប្រធានមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តត្បូងឃ្មុំបាននិដឹងថាអតីតយុទ្ធជនដែលកំពុងទទួលរបបគោលនយោបាយសរុបចំនួន2040នាក់ក្នុងនោះមានជនពិការ733នាក់ស្រី129នាក់ប្រពន្ធ566នាក់កូន363នាក់សោធននិវត្ត542នាក់ស្រី5នាក់ប្រពន្ធ485នាក់កូន90នាក់សោធនបាត់បង់51នាក់ស្រី4នាក់ប្រពន្ធ40នាក់កូន24នាក់គ្រួសារពលី521នាក់ស្រី51នាក់ប្រពន្ធ315នាក់កូន141នាក់គ្រួសារជនមរណៈ193នាក់ស្រី11នាក់ប្រពន្ធ176នាក់កូន96នាក់ទឹកប្រាក់ចំណាយក្នុងមួយខែសរុប861លាន392,855រៀលរបបឧបត្ថម្ភត្រូវបើកផ្ដល់ជូនក្នុងមួយខែពីរដងម្យ៉ាងទៀតក្រៅពីការរំលឹកដល់វីរភាពនិងគុណបំណាច់របស់អតីតយុទ្ធជនទិវានេះក៏មានគោលបំណងផ្សព្វផ្សាយឲ្យប្រជាជនទូទាំងប្រទេសបានយល់ដឹងកាន់តែទូលំទូលាយបន្ថែមទៀតអំពីអតីតយុទ្ធជនដើម្បីបំផុសចលនាគាំទ្រអតីតយុទ្ធជនលើកកម្ពស់ទូនាទីរបស់អតីតយុទ្ធជនក្នុងសង្គមនិងជំរុញស្មារតីស្នេហាជាតិក្នុងស្រទាប់ប្រជាជនកងកម្លាំងប្រដាប់អាវុធជាពិសេសស្រទាប់យុវជនដើម្បីប្រែក្លាយជាយុវជនឲ្យស័ក្តិសមជាសសរទ្រូងនិងជាអ្នកបន្តវេនប្រកបដោយឧត្តមគតិមុះមុតរឹងមាំនិងមានសេចក្តីថ្លៃថ្នូរនេះឱកាសនោះក្នុងនាមអាជ្ញាធរខេត្តអាយឧត្តមពីងណារិតបានលំអោនកាយគោរពនិងឧទ្ទិសដល់វិញ្ញាណក្ខន្ធបងប្អូនវីរៈយុទ្ធជនវីរៈយុទ្ធនារីកម្ពុជាទាំងអស់ដែលបានធ្វើពលីកម្មដ៏ធំធេងដើម្បីបុព្វហេតុការពារជាតិមាតុភូមិចងចាំជានិច្ចនូវគុណឧបការៈដ៏ឧត្តុង្គឧត្តមរបស់វីរៈកម្មាភិបាលវីរៈយុទ្ធជនយុទ្ធនារីប្រជាជននិងអ្នកស្នេហាជាតិបូជាសាច់ស្រស់ឈាមស្រស់ក្នុងសមរភូមិដើម្បីរំដោះជាតិមាតុភូមិពីកណ្ដាប់ដៃរបស់ប៉ុលពតនិងបានជួយសង្គ្រោះជីវិតបងប្អូនប្រជាជនសង្គមជាតិឲ្យរស់ឡើងវិញរួមដំណើររួបរមផ្សះផ្សាជាតិធ្វើឲ្យយើងមានសន្តិភាពការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាអាយឧត្តមបានអំពាវនាវដល់លោកលោកស្រីអ្នកអង្គការលោកអង្គការសប្បុរសជនដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានរាជធានីខេត្តអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សូមបន្តជួយឧបត្ថម្ភគាំទ្រថវិកានិងសម្ភារៈដល់សមាគមអតីតយុទ្ធជនកម្ពុជាយើងដើម្បីកសាងលំនៅឋាននិងហេដ្ឋារចនាសម្ព័ន្ធចាំបាច់មួយចំនួនដល់បងប្អូនអតីតយុទ្ធជនដែលមានជីវភាពលំបាកជួយពួកគាត់ឲ្យមានសមត្ថភាពលទ្ធភាពសមាហរណកម្មក្នុងការអភិវឌ្ឍរបស់ប្រទេសយើងនាពេលបច្ចុប្បន្នជាមួយគ្នានេះអាយឧត្តមពីងណារិតបានសំណូមពរដល់បងប្អូនអតីតយុទ្ធជនកម្ពុជាគ្រប់រូបត្រូវចេះរួបរមសាមគ្គីចេះស្រឡាញ់រាប់អានគ្នាទៅវិញទៅមកដោយបងប្អូនក្នុងមហាគ្រួសារតែមួយហើយយកស្មារតីទិវានេះនឹងនៅជាអមតៈដោយរួមគ្នាធានាការពារឲ្យបានសុខសន្តិភាពស្ថិរភាពនយោបាយមួយរឹងមាំរក្សាបានគង់វង្សនៅស្មារតីសាមគ្គីជាតិឯកភាពជាតិផងដែរ